បិចឡើងឡានទៅក្រោលដល់ឡើងឡានប៉ុណ្ណានេះទៅឲ្យស្រេចទុចចឹងមីមេនេះដាក់អាហ្នឹងណាដាក់ចឹងស្លាញ់ចឹងមីទៅឲ្យឈ្មោះវិកុចហ្នឹងហើយចុចអីហ្នឹងវិកុចគាត់ហៅវិកុចអូយាយចាស់គាត់មកអីហើយស្ទឹកដាក់ឈ្មោះគោគាត់មីមេនឹងបានហើយឡើយចាំបងគាត់និយាយលុយថ្លៃពេកគាត់និយាយម៉េចឡើយមកដល់មកលេងហើយគាត់ថាទិញមក3000ជាងមែនហើយ3500ទិញមកខ្ញុំថាតែមកគាត់លេងរបស់ខ្ញុំយកបន្តនេះមិនមាត់3ជាងអើយខ្សែធ្លាក់មក35នេះក្បាលហើយมาដងវិញម្អែមតតបានស៊ីហើយយកសាមញ្ញចូលលុបហើយបាយលេខកៃមកចោចាចូលមក3ជើងបាកៅដងក្បាលក្បាលស្ពឹងល្អក៏ចង់កោបែបនេះវិញវាយទៀតវាយនេះ20ចោចចាអីមកអូនមកមក